អ្នកធោះចេញមុខបំភ្លឺករណីវៀតណាមប្រើប្រាស់អំពើហិង្សាកັບគ្នាជាមួយនឹងជនជាតិខ្មែរព្រឹទ្ធមទូរទស្សនិកជនលោកវរៈសនីឯកហៀងថារ៉េតអធិការនគរបាលខណ្ឌឫស្សីកែវនាលឹកថ្ងៃទី21ខែសីហាឆ្នាំ2023នេះបានធ្វើសន្និសិទសារព័ត៌មានបំភ្លឺជូនសាធរជនជុំវិញករណីហង្សាកັບគ្នារវាងជនជាតិវៀតណាមនិងខ្មែរនៅខណ្ឌឫស្សីកែវលោកវរៈសនីឯកហៀងថារ៉េត អធិការនគរបាលខណ្ឌឫស្សីកែវបានឲ្យដឹងថាកាលពីថ្ងៃទី18ខែសីហាឆ្នាំ2023នៅវេលាម៉ោង21:30នាទីមានព្រជាពរដ្ឋខ្មែរបានចូលទៅសុជត្រីក្នុងស្រះចិញ្ចឹមត្រីរបស់ភ្នាក់ងារមកខាងទៀតដែលជាជនជាតិវៀតណាមរស់នៅស្រុកខ្មែរពេលភ្នាក់ងារខាងជនជាតិវៀតណាមឃើញក៏បានហៅប៉ពួរមកដេញចាប់រហូតដល់ត្រង់ចំណុចផ្លូវលេខ1003 ខំលកំបោសង្កាត់ស្វាយប៉ាក់រិទ្ធនីភ្នំពេញពេលនោះភៀគីខាងជំនឿជាតិវៀតណាមបានចាប់ប្រជាប្រដ្ឋខ្មែរម្នាក់ហើយក៏បាននាំគ្នាមកទុលទុលគ្នារហូតបង្កឲ្យមានហ ংস ាកើតឡើងឈានទៅដល់ការប្រាប្រះឈឺជ្រងដែលកែឆ្នៃកម្បិតដំបងឆក់វាយគ្នាទៅវិញទៅមកបណ្ដាលឲ្យមានរបបធ្ងន់នឹងស្រាលទាំងសងខាងលោកបានតតថានៅក្រៅពេលកើតហេតុសមត្ថកិច្ចបានហៅគូភៀគីទាំងពីរ មកអង្គភាពនគរបាលដើម្បីបំភ្លឺដោយអនុវត្តតាមនីតិវិធីរបស់នគរបាលបន្ទាប់ពីបំភ្លឺរួចមានអ្នកពាក់ព័ន្ធនឹងករណីបង្កហੰសានីចំនួន12អ្នកភ្នាក់ងារខាងជំនឿវៀតណាមចំនួន6អ្នកនិងភ្នាក់ងារជំនឿខ្មែរចំនួន6អ្នកបន្ទាប់ពីរីកាជូនឋានៈដឹកនាំនគរបាលតាមលំដាប់ឋានៈរីកាជូនប្រធានរាជអាជ្ញាអមសាលាដំបងរាជធានីភ្នំពេញ តាមប័យសំគលការបញ្ជាឲ្យខុតខ្លួននិងកសាងសំណុំរឿងភៀកគីទាំង সংখ্য សរុបមានចំនួន12អ្នកបញ្ជូនទៅអាយកាអមសាលាដំបងរាជធានីភ្នំពេញចាត់ការបន្តតាមនីតិវិធីច្បាប់